ការ live នៅក្នុង page របស់លោកគ្រូចាអេចាឲ្យយើងត្រឡប់មកជួបលោកអ្នកជាបន្តទៀតព្រោះមុនហ្នឹងគឺយើងបាននិយាយពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយនៅខាងប្រទេសថៃផងដែរចាហ្នឹងហើយលោកគ្រូសុំការជួយរួមមិនសិនពីខាងអ្នកមីងគាត់តេតឹងមករឿងលោកគ្រូចារឿងលោកគ្រូយើងប្រច័នគ្រប់មកញោគាត់ថាទូឯងហ្នឹងគឺឈ្មោះមរ៉ាមរ៉ាមរ៉ាហើយគាត់ថាធ្លាប់មានបទចម្រៀងរបស់ខាងលោកតាស៊ិនស៊ីសមុទ្រដែលនិពន្ធហ្នឹងគឺមរ៉ាក្បត់ចិត្តបងអីហ្នឹងហើយហ្នឹងជាមរ៉ានិយាយជាកាកៃហ៎អូអាប្រមត្តយកគ្នាមកមួយឆ្នាំទៅរកគ្នាម្ដងចាពួកនេះអត់តែ3ថ្ងៃវាតែខ្យល់ងាប់បាត់ហើយចាថាលោកគ្រូអត់គ្នាអត់ចាហើយចៃដានគ្រត់ខំហោះមកគេសាច់ដល់ធំធំនេះវាចេះដោយពួកហ្អែងចេះណាវាអត់ចេះអត់ហ្នឹងម៉ែនេះហ្អែងចាហ្នឹងហើយខោហ្អែងនៅកមុំអីអានេះចេះតាំងអាយុ10ឆ្នាំអាកណិការនេះហើយធ្វើណឹងហើយរហូតហើយអួតតែខ្លួនឯងនឹងចេះចោះរហូតអីក៏បានដូចមនុស្សអត់ធ្វើអីទាំងអស់វាមកឯងចាអូយខ្លាំងហ៎អត់យល់ទេខ្ញុំអត់យល់ទេវាថាវាយល់សពចាតោះគេពោះហើយយល់សពយល់សពគេគេមលបអើយអឺមកឯងចា27ហើយលោកគ្រូមិនដាច់យល់សពគ្នាហ្នឹងចាទៅប្រិបត្តិប្រិបត្តិហ្នឹងឯងសុំមួយទៀតពីខាលពូក្រែ8គាត់ចុំសុំជួយរួមរឿងលោកគ្រូថាធ្វើបដិវត្តនៅថៃហ្នឹងគាត់ថាហ្នឹងមិនមែនបដិវត្តគេហៅរដ្ឋប្រហាររដ្ឋប្រហារអរគុណពូមកអរគុណដល់នេះពីបងសមុតកាកគាត់ខមមិនថាទៅហ៊ានខ្មែរនៅព្រៃលំបាក់លំបិនយូរហើយជួបគ្រប់រូបភាពទាំងអស់តែទោះបីជាយ៉ាងណាក៏ដោយមិនក្បត់ហើយក៏មិនងាករេទៅណាដែរចាចាទុកឲ្យចៃលើបានហើយមិនលើខ្លួនឯងអាពូម៉ាក់ចាមកអពីពីបងឆាន់វណ្ណាគាត់ថាមូរ៉ាអមរាមហោសុតទេចាគាត់ឈ្មោះមូរ៉ាបានត្រូវបើអមរានឹងរឿងមហោសុតទេនឹងនឹងនឹងចាចាគឺឯងប្រិមិញដឹងរឿងព្រេងច្រើនមកដល់ទៀតចាតែមិញបានចូលទៅមើលរឿងប្រច័នគ្រប់នឹងឯងឃើញទូឯងស្អីស្អាតហើយបាទសម័យពីមុនអានេះគឺរឿងអានឹងរឿងឯងនិយាយពីការប៉ិនចាអឺបាទបាទទៀតបាទចានេះលោកគ្រូសុំការជួយពីខាងប្រិមត្តរបស់យើងមួយបងប្រុសក៏តាក់តងមកសុំសួនបន្តិចណាដែលលើលោកគ្រូនិយាយព័ត៌មាននៅខាងប្រទេសថៃហើយថាឋានាធនមិននិយាយថាតើតើទៅហ៊ានហ៊ានបាញ់ហ្នឹងហើយចាគាត់ថាគាត់លើកន្លែងហ្នឹងហើយគាត់ថាស្ដាប់លោកគ្រូនិយាយមកលោកព្រឹទ្ធសបលហ្មងគាត់ថាបើតាមដឹងគាត់ក៏ធ្លាប់តាមដានព័ត៌មាននៅថៃដែរតែដូចជាមិនទាន់លើណាគេដែលហ៊ានហើយខ្លាហានដល់ម្លឹងហើយគាត់ថាគាត់ហ្នឹងអាគាត់នឹងមហាសេដ្ឋីចាយល់ឃើញពូតែមានខ្លាចងាប់ជួយមិនបានហើយហ្នឹងហើយយល់ទេចាយល់អញតិចរត់អញតិចរត់ចុះវាមិនមែនអាខោងខោអោប្រាប់តែអញសឹកចិត្តងាប់ហើយមិនហ៊ានងាប់ចាគាត់ថាជាប់គុកវាមិនហ៊ានជាប់គុកផងហ្នឹងហើយវាអត់មានការពិតវាសាងមកវាសាងភាពបិសាចមកទាំងអស់កន្លងមកនេះ30ឆ្នាំធ្វើឲ្យស្រុកខ្មែរយើងសឹងតាលួលាយនេះចា៎ហើយរហូតដល់ទីបំផុតដល់ដល់ពេលវាចាញ់ទីបំផុតមកវាទៅចាក់រុក EU ថាស្រុកខ្មែរយើងជាតម្រេចជាអតិគួបបាក់វេទនីអី1 2 3ចឹងណាចា៎ណាដូច្នោះដើម្បីផលប្រយោជន៍របស់វាកាត់មនុស្សបាលៀនអ្នកដែលធ្វើការរោងចក្រនេះកាត់វាទៀតចា៎ឲ្យវាដាច់ពោះងាប់ហ្មងទៅដើម្បីប្រយោជន៍របស់វាតែម្យ៉ាងបងប្អូនរូបធម៌សខ្មៅឃើញច្បាស់ខ្លាំងរូបធម៌នេះមធម៌ចាំគិតអីទៀតចាណាទៅចាញ់វោហាសាយទៀតដូចនេះរាល់ថ្ងៃនេះមិនបាច់ចាំបាច់មកពីអាមេរិកទេបុយនៅស្រុកខ្មែរក៏លលដែរដែរក៏លងដែរណាម្នាក់ដាច់ភ្លើងភូមិមួយមានម៉ាស៊ីនភ្លើងមួយចា
អញស្មានថាវាយកមកបូមទឹកមកដណ្ដើមទឹកគ្នាអត់ទេយកសាកទៅសាកដណ្ដើមគ្នាសាកថ្មអត់ងូតទឹកក៏បានដែរលោកគ្រូដៅខុសកន្លែងហ្នឹងថាមនុស្សនឹងដណ្ដើមទឹកតែមិនដណ្ដើមចឹងដណ្ដើមសាកទៅសាកវាអត់ដណ្ដើមដណ្ដើមទឹកវាដណ្ដើមបិទបញ្ចូលថ្មសាកឲ្យស្មាតហ្វូនឲ្យដឹងអាពួកសំរងស៊ីចាឲ្យដឹងអត់ទេមិនតែប្រិមត្តចាអីមិនទៅមិនទៅទៅលឹតអីគណៈបាប្រជាជននេះមកដល់ថ្ងៃនេះមិនទាន់ធ្វើជាសមាជិករបស់គណៈបាប្រជាជនមកអត់មែនតើចាអត់មែនតើព្រោះចង់ធ្វើខ្លួនឯងហ្នឹងឲ្យវា clean ពិតប្រាកដមែនតើអត់ចង់អត់ចង់ចូលខាងណាប៉ណ្ណនិយាយតែការពិតតែប៉ុណ្ណោះហ្នឹងគឺ ABC ចាមកប្រិមត្តចាលោកគ្រូសុំពីខាងប្រិមត្តនេះស្ដាប់គាត់សួរបន្តិចគាត់ថាពេលគាត់ស្ដាប់លោកគ្រូនិយាយដំបូងថាឲ្យឆឲ្យបាញ់ហ៊ានបាញ់អត់រថនធនថាបើសិនជាក្នុងករណីដែលមានបដិវត្តមែនគឺឆឲ្យបាញ់ជាមួយនឹងរដ្ឋសភាហ្មងគាត់ថាចុះបើប៉ះបាញ់មែនហ្មងទៅគឺពួកដែលចេះដឹងគេដឹងកាលណាឲ្យបោះពាក្យនឹងទៅណាប្រជាពលរដ្ឋដែលរើសគេនឹងគេសឹកចិត្តឲ្យទៅហ៊ានបាញ់វាអត់អត់យល់ទេចាដូចជាមកមកពេញរដ្ឋសភារាប់លាននេះឥឡូវហ្នឹងឲ្យបាញ់រាប់លាននេះឯងអត់ហ៊ានទេយល់ទេអូអាអ្នកដែលមានតបជើងគោកសប្ថ្ងៃហ្នឹងគឺអូរបស់វានឹងវារត់បហាមកមួយជើងហើយឈ្មោះសំភុងឈ្មោះសំភុងអានឹងយុគសំភុងគង់គង់សំភុងឈ្មោះអូវានឹងអ្នកអុយជិះចុយមកតិចចូលថៃអត់បានហ៎គឺអូរបស់ឯអាដាមឯអាដាមមួយហ្នឹងដែរគាត់ធ្វើជាទាហានជើងគោកសពថ្ងៃហ្នឹងណាចាគឺចេញមកគឺគួរឲ្យខ្លាចហ្មងចាតែប្រវត្តិគឺឪពុករបស់ឯអាដាមហ្នឹងគឺជាមេគណៈរដ្ឋបហាមកពីឆ្នាំពុទ្ធសករាជ2535ចាសុជាតាក្រាប្រយោជន៍ហ្នឹងគឺអូវៀនបដិវត្តឲ្យយកសុជាតាក្រាប្រយោជន៍ហ្នឹងមកធ្វើនាយករដ្ឋមន្ត្រីហើយវាមិនកើតការបាញ់គ្នាសម្លាប់គ្នាងាប់រៀលប៉ុណ្ណឹងលោដល់ស្ដេចឲ្យចម្លងសៀមឿងហើយនឹងអាសុជាតាក្រាប្រយោជន៍ពីរនាក់ហ្នឹងនៅលើកជង្គង់ទៅរស្ដេចស្ដេចប្រាប់ថាចាចាស្ដេចមកចូលខាងប្រជាធិបតេយ្យហ្នឹងចាណាប្រិមិត្តនៅចាំបាត់តោះតទៀតហ្នឹងហើយលោកគ្រូសុំការចូលរួមពីខាងប្រិមិត្តនេះស្ដាប់មួយទៀតគាត់ថាគាត់អ្នកស្តាមដានព័ត៌មានថៃហ្មងហើយគាត់ធ្លាប់លើថៃធម្មតាប្រិមិត្តអ្នកស្តាមដានព័ត៌មានថៃច្រើនណាស់ហើយម្នាក់ឈ្មោះធនាធននៅលោកគ្រូបង្ហាញហ្នឹងគឺគាត់ចំណាំមុខព្រោះសារដូចមានព័ត៌មានអីពាក់ព័ន្ធមួយគ្រូធម្មជាតិអីអញ្ចឹងគឺថតជាប់គាត់អីទៅជួយអីអញ្ចឹងណាលោកគ្រូហើយគាត់ថាម្នាក់នេះបើគាត់ដៅគាត់ដៅដូចអត់ខុសពីលោកគ្រូឯងគាត់គាត់ថាម្នាក់ហ្នឹងគឺហ៊ានធ្វើហ៊ាននិយាយហ៊ានធ្វើអូតែគាត់លះបង់សុខហើយខ្ញុំនៅតែអត់ចាប់មកយូរពីព្រោះគាត់នឹងពេលដែលគាត់អស់សង្ឃឹមពីស្រុកថៃគាត់នេះទេខ្លួនឯងគាត់អត់មកធ្វើការក្រុមហ៊ុនរបស់អូគាត់ទេគាត់ទៅអាហ្វ្រិកាទៅជួយអ្នកក្រៅនៅអាហ្វ្រិកាណាព្រោះវាអត់វាខ្ពើមស្រុកថៃវាអត់ចង់ឃើញអត់ចង់លឺអត់ចង់អីទាំងអស់ចានឹងគាត់នឹងចាអត់ទេតែចាំថាអញ្ចឹងខ្ញុំស្ដាប់ហើយខ្ញុំនៅតែអត់ចិត្តអត់អស់ចិត្តថាគាត់លះបង់សាហាវហ្មងមែនតាសាហាវខ្លាំងទាំងលះអានឹងអានឹងដែលបើឧបមាថាទៅស្រុកខ្មែរមានរដ្ឋាភិបាលហ៊ុនសែនបដិការអាយ៉ងយួនពិតប្រាកដមែនតើចាហើយមានមនុស្សអញ្ចឹងមកទៅណាទៅណាយល់ទេអត់ទេចាទី1គឺវាមិនមែនអាយ៉ងយួនយើងពិសោធន៍ហើយថាយកចិនយកយួនទីផុតយកចិនទៅអត់ទេមិនមែនប្រសាទៅវាមិនមែនអាយ៉ងយួនហើយទី2ហ្នឹងគឺវាមិនមែនតស៊ូពេកប្រកាសគឺអំណាចរបស់វាចង់អង្គុយកែនាយករដ្ឋមន្ត្រីហ្នឹងឯងដើម្បីតែណាហើយមកសាងភាពឲ្យប្រច័ណ្ឌគោរពដល់ចៃនិយាយនេះមែនឬក៏មិនមែនណាអស់លោកខាងដែលស្រឡាញ់ប្រទេសជាតិហើយណែយល់ច្រឡំ
អ្នកឆ្លក់ទៅធ្វើជីវខ្លួនជាមរានេះចាណាត្រូវយកកន្លែងហ្នឹងណាហ្នឹងហើយសុំមួយសិនលោកគ្រូពីបងស្រីទៅគាត់ទេមកមិញគាត់ថាលឺលោកគ្រូនិយាយថានៅថ្ងៃគេបោះឆ្នោតថ្ងៃ24ហើយគាត់ត្រូវទៅពិនិត្យសុខភាពថ្ងៃ26អត់អត់អត់គូតោហ្នឹងអត់គូតោចាបងបងទៅប៉ះពាល់សុខភាពណែលេទីទៅមួយទៀតមកចាអូលោកគ្រូស្ដាប់មួយហ្នឹងមិនស្ដាប់គាត់ថាអញ្ចេះថាថនហ្នឹងគឺធ្វើការជើងជាប់ដីហ្នឹងចាបើត្រូវនៅទូតកយមិនមែនដូចទូតគួតអាអាមិញអញគឺគួតវាច្បាប់តែប៉ែប៉ែអត់មានទេគួតនេះស្ទូងត្រូវអត់ខែហើយមិនមែនតែមួយជាន់ទេលោកគ្រូអូអានេះថែមកចាថែមកអូនិយាយរឿងតយគួតចេះមិនសមវិញលោកគ្រូលោកគ្រូនេះអូយសមានតើត្រូវកយគួតផ្នែកមើលទៅលើមេឃចាលោកគ្រូថែមចំទឹកអត់រសោហ៎លោកគ្រូសួរថាថៃហ៎ហើយក៏ថាកណិកាឯកំចាញ់មកគ្រូអាហ្នឹងគឺគេជំនាន់មុនគេលើកទឹកច្រើប្រជាពលរដ្ឋស្ទូងស្រូវមើលស្រូវបើគេប្រាប់ថាចំទឹកអត់រសោចាស្ទូងនេះហ្នឹងហើយកដាសែងអានេះអត់របៀបយ៉ាងណាក៏គុំស្មៅនេះអរគុណសូមសម្រាប់បន្តិចសិនប្រយ៉ហ្នឹងអូយគេថាកំមុំអីហេចឹកគាត់គុំស្មៅហ្នឹងគេអង្គុយថោបបាយហូបអីចឹងទៅតែសែតែស្ទូងហ៎អានេះអត់ដែលធ្វើស្រែនេះខ្ញុំហៅបាយតែគុំស្មៃទេណាទូចគុំជេគុំអីហ្នឹងបើយើងតស្រែប្រែមិមក្តៅចាហ្នឹងឯងឥឡូវយើងសូមសម្រាប់បន្តិចសិនអើយប្រកាសលក់ថៃលក់អត់មានអ្នកទិញចឹងថៃស្រស់ហាចាអូយថៃដូចមែនតែនប្រែមិនត្រូវការទិញថៃណាតមកដល់ថ្មីថ្មីឯងបើស្រស់ញ៉ៃពីថា